The Voice Kids Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda បច្ចុប្បន្នជាបន្តនេះជាកុមារាតូចល្អិតអាយុទើបតែ9ឆ្នាំប៉ុណ្ណោះតែមើលទៅស្ទីលគឺកប់សេរីតែម្ដងកុមារាតូចមកពីខេត្តកំពតជំរាបសួរបាទខ្ញុំឈ្មោះរំសរៃភិបមានអាយុ9ឆ្នាំរៀនថ្នាក់ទី2ខសប្តាហ៍ថ្ងៃរស់នៅភូមិសាមគ្គីស្រុកអង្គរអង្គរជ័យឃុំអង្គរជ័យខេត្តកំពតពេលជំរុះដំបូងហ្នឹងកូនឯងភ័យអត់ភ័យភ័យអ្ហ៎ហើយឥឡូវធៀបអីគេមកមើលធៀងសមត្ថភាពសមត្ថភាពសំប៉ាម៉ាក់ថាប៉ាប៉ាកូនចង់ទៅប្រឡងគេបែងទិញសម្បត្តិឲ្យកូនចូលប្រឡងផងប៉ាម៉ាក់ថាចាំគាត់អើទេតពូឲ្យទិញឲ្យពុំតានៅលេងបាល់នៅក្រោយផ្ទះប៉ាហត់មកប្រាប់ថាអើប្រឡងជាប់ហើយខ្ញុំអហត់លំពិនហ្នឹងអស់បន្តិចទៀតខ្ញុំទៅជួបខូចទាំង3ហើយកុំភ្លេចគូពីតុងយកខ្ញុំផងយេហេត្រៀមខ្លួនហើយចាំខ្លួនហើយខ្ញុំអត់ខ្ញុំយេសយ៉ាអូខេតោះ Let's go ខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យគណៈកម្មការចុចប៊ូតុងមកយករូបខ្ញុំអូខេមីក្រូហ្វូនត្រៀមខ្លួនធ្វើបានល្អណាអូខេបានប៊ូតុង3អបអរនៅក្នុងជីវិត
ចាំមកនេះកាលខ្ញុំអាយុ9ឆ្នាំដូចស្អាតចឹងដែរតើសំហើយចឹងដែរចឹងហ៎តែច្បាស់ហ្នឹងសុំ selfie មួយទៀតអូ selfie ទៀតអូសរៃសរៃព្រមអូខេអរសរៃភេបប្រាប់តែចេះពូអរគុណដែលបានគាំទ្រអរគុណដែលបានគាំទ្រយេសរៃភេបបកែយ៉ាងនេះអ្នកណាគេពង្រៀនឲ្យក្មួយជ្រៀងចេះខ្លួនឯងយេចេះខ្លួនឯងបើសិនជាមានឱកាសជួយបង្រៀនពូសរណោបន្ថែមផងអឺអូខេក៏ជួយបង្រៀនទេចាំពូជួយបង្រៀនរបស់បន្ថែមទៀតអត់ដល់ឃើញអត់ដល់ឃើញនេះចេញមកដល់ខុសបាត់ហើយឃើញនេះចាចាហើយសេរីខាងរកទៅបរៀនប្រឡំផ្សេងណាណីណោចាសេរីភេបមូលហេតុអីបានយកបាត់នឹងយកមកច្រៀងអឺបាត់នឹងវាលយអញ្ចឹងមិនខ្ញុំយកវាយកមកបកស្រាយបាត់នឹងវាលយតែម្ចាស់បាត់ធម្មតាអើអញ្ចឹងហ៎មែននេះហ៎លយអូអញ្ចឹងហ៎បាត់នឹងលយហើយក្មួយដឹងណាគេណាគេម្ចាស់បាត់នឹងអត់អូសណោយេឆ្លាតមែនតើឆ្លាតមែនតើពួកអីមិញក៏ជាហ្វេនចម្រៀងមួយបទនឹងដែរហើយមិញក៏ធ្លាប់យកបទចម្រៀងនឹងមកបកស្រាយដោយសារតែបទនឹងគឺលយដូចមួយបាននិយាយអញ្ចឹងអញ្ចឹងចិត្តយើងដូចគ្នាច្រើនណាចាទាំងហ៊ានយកបទចម្រៀងអញ្ចឹងយកមកប្រឡងហើយយើងកាយវិការភាពកំិចកំមើមហើយអាយុនៅប៉ុណ្ណឹងប៉ុន្តែធ្វើចេញមកដូចគេអាយុ8 10ឆ្នាំអញ្ចឹងណាមែនអត់មែនណាហើយថ្ងៃហ្នឹងណាគេមកលើកទឹកចិត្តខ្លះប៉ាហើយនឹងម៉ាក់ចុះប៉ាម៉ាក់ចេះច្រៀងអត់អត់ផងចាស់តាអូនឯងចឹងបាទហើយចុះមានបរិញ្ញាប៉ាម៉ាក់អត់ត្នេត្នេអត់ដែរទេអត់ដែរលប់តែច្រៀងខ្លួនឯងលប់តែច្រៀងខ្លួនឯងអញ្ចឹងតើឥឡូវយើងមើលថាតើដល់ទៅក្អីដល់3វល់ទៅអញ្ចឹងពិបាកចិត្តអត់ពិបាកចិត្តដឹងយកមួយណាទៅនេះខំចាច់អីចាច់អីយាយតែខោចាញ់ជំនាញមិនខ្ញុំមានកដោហើយចាំតិចចាំតិចនេះថៃអមមានត្រែងចិត្តមិញតោះអត់ផងអូលែងចាញ់ព្រៀនហ្មងចាញ់មកខ្ញុំពិតជារីករាយមែនតើនៅពេលដែលខ្ញុំបានប្រជែងជាមួយនឹងខូច2អ្នកផ្សេងទៀតហើយទទួលបានមេប្រុសម្នាក់អាយុ9ឆ្នាំតែប៉ុណ្ណោះប៉ុន្តែបើនិយាយពីសមត្ថភាពវិញអូពិតជាល្អខ្លាំងមែនទែន King Zono អូយអូយមកអស់មកបងមីមកយេអរគុណសាទរអូខេចាំប្រឹងប្រែងបន្តទៀតណាអរគុណបាទខូច Zono បាទជូនមកទៀតសុខចិត្តបានណាជូនមែនទែនThe Voice Kids Cambodia រដូវកាលទី 2
ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda ផ្ដល់អារម្មណ៍ញប់ស្ញែងភាពលេចធ្លោនិងកិត្យានុភាពក្នុងការបើកបរ Mazda នាំចូលផ្ដាច់មុខដោយ AGB Auto